ម៉ូតូបានហើយជិះដើររកកន្លែងលក់ត្រូវសមត្ថកិច្ចឃាត់បាន2នាក់ជនសង្ស័យ2នាក់បន្តពីធ្វើសកម្មភាពឆ្កឹះសោកម៉ូតូបានសម្រេចហើយនាំគ្នាជិះទៅរកកន្លែងលក់ត្រូវបានកម្លាំងនគរបាលកំពុងអនុវត្តច្បាប់ចរាចរណ៍ឃាត់ខ្លួនតែម្ដងហេតុការណ៍នេះបានកើតឡើងត្រង់ចំណុចភូមិដំណាក់ធំ2សង្កាត់ស្ទឹងមានជ័យ3ខណ្ឌមានជ័យរាជធានីភ្នំពេញនៅវេលាម៉ោង 9:30 នាទីព្រឹកថ្ងៃទី13ខែធ្នូឆ្នាំ2021ជនសង្ស័យទាំងពីរនាក់ទី1ឈ្មោះច័ន្ទតូចហៅសល់ភេទប្រុសអាយុ20ឆ្នាំមុខរបរមិនពិតប្រាកដស្នាក់នៅផ្ទះជួលភូមិទួលពង្រោសង្កាត់ចំចៅ1ខណ្ឌពោធិ៍សែនជ័យមានស្រុកកំណើតនៅស្រុកមេសាងខេត្តព្រៃវែងនិងទី2ឈ្មោះឡៅឆៃភេទប្រុសអាយុ20ឆ្នាំមុខរបរមិនពិតប្រាកដស្នាក់នៅផ្ទះជួលភូមិទួលពង្រោសង្កាត់ចំចៅ1ខណ្ឌពោធិ៍សែនជ័យមានស្រុកកំណើតនៅស្រុកត្រាំកក់ខេត្តតាកែវចំណែកម៉ូតូដែលជនសង្ស័យលួចបានម៉ាក Honda Dream Series 2009ពណ៌ខ្មៅពាក់ស្លាកលេខកណ្ដាល1i0480រកម្ចាស់មិនទាន់ឃើញតាមនគរបាលបានឲ្យដឹងថាមុនខាត់ខ្លួនបានជនសង្ស័យបានជិះម៉ូតូដប់គ្នាធ្វើដំណើរតាមផ្លូវចំចៅពីលេខទៅកើតដល់ចំណុចភូមិដំណាក់ធំ2សង្កាត់ចំចៅទី3ជួបនឹងកម្លាំងនគរបាលកំពុងអនុវត្តច្បាប់ចរាចរណ៍ហើយជនសង្ស័យបើកបတ်ត្រឡប់ក្រោយវិញក៏ត្រូវបានសមត្ថកិច្ចឃាត់បានរួចត្រួតពិនិត្យរកឃើញមានឧបករណ៍ឆ្កឹះសោទើបសមត្ថកិច្ចសាកសួរដឹងថាជាម៉ូតូលួចពីក្នុងភូមិសាស្ត្រខណ្ឌពោធិ៍សែនជ័យក៏ប្រគល់ជនសង្ស័យនឹងម៉ូតូទៅឲ្យនគរបាលប៉ោះចំចៅមួយវិញដើម្បីបន្តសាកសួរជនសង្ស័យបានសារភាពថាកាលពីរំលងអាត្រាឈានចូលថ្ងៃទី13ខែធ្នូឆ្នាំ2021ជនសង្ស័យឈ្មោះច័ន្ទតូចនិងប៉ាក់ពួកម្នាក់ទៀតបានទៅធ្វើសកម្មភាពបំងលួចយកម៉ូតូ Honda Cub តែយកមិនបានក៏សម្រេចចិត្តឆ្កឹះសោលួចយកម៉ូតូ Honda Dream វិញត្រង់ចំណុចរោងទឹកថ្នោតជូខាងក្រៅរោងចក្រកាណាឌីយ៉ាភូមិត្រពាំងថ្លឹង2សង្កាត់ចំចៅ1ខណ្ឌពោធិ៍សែនជ័យបានសម្រេចហើយជិះយកទៅទុកនៅផ្ទះជួលភូមិទួលពង្រោលុះដល់ព្រឹកឡើងថ្ងៃទី13នេះរូបគេនិងឈ្មោះឡៅឆៃបានជិះម៉ូតូក្នុងគោបំណងយកទៅរកកន្លែងលក់តែមិនទាន់ដល់ផងបែរជាជួបកម្លាំងនគរបាលចរាចរណ៍ហើយខាត់ខ្លួនបានតែម្ដងជនសង្ស័យទាំងពីរនាក់ត្រូវបាននគរបាលប៉ោះចំចៅមួយនាំខ្លួនទៅសាកសួរនិងកសាងសំណុំរឿងបញ្ជូនទៅផ្នែកជំនាញខណ្ឌចំពោះម៉ូតូសមត្ថកិច្ចប្រកាសអំពាវនាវរកម្ចាស់ដែលបានបាត់ម៉ូតូសូមមកសាកសួរនៅប៉ោះចំចៅមួយខណ្ឌពោធិ៍សែនជ័យសូមអរគុណចំពោះការគាំទ្រត្រយង Big News